dương trong bàn. If you love Cambodia, there's only one thing we can do. Bởi sân chi dương sẽ lành bật tí Campuchia vì miền rương tại một cốt đại dương trời thưa. Be a super mom and be a super dad. Cứ ở lối xây cái dương trời thưa luôn, khai chi ở bốc mà đai đòi chăn nào chỉ một. Because the leader of your future are your children. Và vì luôn nét là nom, này bật tí Campuchia là bởi dương chấm lon cào nhú, xua ta chỉ là nè, mình chỉ câu trai là bởi dương, chỉ câu pro xây là bởi dương. Question, very important. What do we want our children to be 20 years from now? Think about the age. Maybe 5, maybe 2. If they're 22 years from now, when they are 22 years old, when they're 25 or 30 years old, what do you want them to be? ចឹងគឺសំណួរដែលសំខាន់ដែលអលូស្រីក្នុងនាមយើងជាមេដាបេដាគ្រូគឺយើងទៅសួរថាតើក្នុងរយៈពេល20ឆ្នាំក្រោយទៀតចាប់ពីពេលនេះទៅឧទាហរណ៍កូនរបស់យើងអាយុ2ឆ្នាំឬក៏5ឆ្នាំអញ្ចឹងពេលដែលកូនរបស់យើងអាយុ22ឆ្នាំឬក៏25ឆ្នាំតើយើងចង់ឃើញគេជាកូនជាបុគ្គលបែបណា What kind of person? បាទតើយើងចង់ឃើញខ្លាចកូនរបស់យើងនេះជាបុគ្គលបែបណាទៅ That's not going to be easy. បាទខ្ញុំគិតថាមិនមែនជារឿងដែលងាយស្រួលសម្រាប់គាត់ទេ The population of the world is increasing. បាទព្រោះយើងឃើញថាកំណើនប្រជាជននៅលើផែនដីនៅលើពិភពលោកកាន់តែច្រើនទៅ The UN population study said the population of Cambodia will be about maybe double in the next 20 years. អញ្ចឹងគឺដូចជា UN FPA គឺគេបាននិយាយថាចំនួនប្រជាជនរយៈពេល20ឆ្នាំក្រោយទៀតគឺនៅមានការកើនឡើងទ្វេដង If it's difficult now to find food, enough food for our people and drinking water for our people, think about it when the population double. អញ្ចឹងលោកលោកស្រីអាចធ្វើការសម័យថាបើសិនជានៅពេលបច្ចុប្បន្ននេះយើងមានការពិបាកនៅក្នុងការទទួលរកម្ហូបអាហារឲ្យមនុស្សរបស់យើងកូនចៅរបស់យើងឬក៏ទឹកដើម្បីឲ្យកូនចៅរបស់យើងគាត់បរិភោគពិបាកបែបនេះហើយតើ20ឆ្នាំក្រោយទៀតពេលដែលចំនួនប្រជាជនកើនឡើងនោះតើពិបាកប៉ុណ្ណា Already there is a lot of hopelessness. ជាការពិតគឺនៅមាននៅក្តីអស់សង្ឃឹមយ៉ាងច្រើនកើនឡើង A lot of fear among young people. បាទហើយនៅមានការភ័យខ្លាចយ៉ាងខ្លាំងយ៉ាងច្រើនក្នុងស្ទាប់យុវជន Many of them go to university and not believe that when they finish they can get good job. បាទហើយនៅមានយុវជនជាច្រើនគឺគាត់ទៅសាកលវិទ្យាល័យហើយគាត់មានជំនឿថាពេលដែលគាត់ចប់ពីសាកលវិទ្យាល័យទៅប្រហែលជាគ្មានការងារធ្វើទេ Imagine 20 years from now. បាទអញ្ចឹងគឺអលស្រីធ្វើការសម័យថា20ឆ្នាំក្រោយទៀត When our children now finish university. បាទនៅពេលដែលកូនប្រុសស្រីរបស់យើងគឺគេបានបញ្ចប់មហាពីសាកលវិទ្យាល័យ Things are not going to get better. បាទពេលនោះយើងនឹងឃើញថារឿងរ៉ាវវាមិនមានភាពល្អប្រសើរនោះទេ When the number of people increasing, more and more poverty. បាទពីព្រោះពេលដែលចំនួនប្រជាជនកើនឡើងច្រើនទៅអាភាពក្រីក្រក៏កើនឡើងកាន់តែច្រើនទៅ Our school right now is too busy making sure that children pass the exam. បាទសាលារៀនរបស់យើងនៅពេលបច្ចុប្បន្ននេះគឺយើងច្រើនតែរវល់គឺធ្វើមិនឲ្យមកត្រឹមតែឲ្យតែក្មេងនឹងប្រឡងជាប់ទៅ Many teachers, many schools don't think that far ahead of time. បាទប៉ុន្តែมันមានសាលារៀនច្រើនឬក៏ប្រព័ន្ធអប់រំច្រើនទេដែលគេគិតទៅដល់រយៈពេលទៅមុខនៅថ្ងៃអនាគតទេនោះ My school will be famous if many of my students pass the exam. បាទសាលារៀនរបស់ខ្ញុំគឺនៅមានគេឈ្មោះល្បីល្បាញបើសិនជាកូនសិស្សរបស់ខ្ញុំគេប្រឡងជាប់ច្រើន That is dangerous thing. បាទនេះគឺជាគំនិតបែបគ្រោះថ្នាក់ទៅវិញ School must make sure not passing the exam now but having a good life 20 years from now. បាទតែពិតសាលារៀនគឺយើងគួរឲ្យប្រកាសថាយើងបដិបត្តិទៅដល់កុមារទៅដល់ក្មេងមិនមែនឲ្យក្មេងនឹងប្រឡងជាប់នៅពេលហ្នឹងនោះទេយើងធ្វើម៉េចឲ្យប្រកាសទៅពេលដែលក្មេងធំទៅគេខ្លាចជាបុគ្គលដែលមានជីវិតដែលជោគជ័យ Otherwise we're not taking responsibility seriously. បាទបើយើងមិនបានធ្វើយើងមិនបានគិតបែបនេះទេជាមុនទេនោះមានន័យថាយើងមិនបានគោរពទៅលើកាតព្វកិច្ចរបស់យើងឲ្យបានត្រឹមត្រូវឲ្យបានមាំទាំនោះទេ We see the sign among young people now. There are a lot of hopelessness. ព្រោះបើសិនជាលោកស្រីយើងសង្កេតឃើញយើងមើលឃើញសញ្ញាជាច្រើនដែលកើតឡើងនៅក្នុងស្ទាប់យុវជនវ័យក្មេង Children take drugs because they want to forget. យើងមើលសូម្បីតែកុមារមួយចំនួនគឺគាត់ខ្សែបគ្រឿងញៀន
ដោយសារតែជាគោលបំណងក្នុងការបំភ្លេចជីវិតរបស់ខ្លួនឯងចោល They want to forget hopelessness. They want to forget fear. បាទពួកគាត់ចង់បំភ្លេចអំពីភាពអស់សង្ឃឹមការភ័យខ្លាចនៅក្នុងជីវិតរបស់ខ្លួន Suicide among children, among young people around the world is increasing. ព្រោះយើងឃើញថាចំនួននៃការធ្វើអត្តឃាតទៅលើយុវជនទូទាំងពិភពលោកគឺមានការកើនឡើងខ្ពស់ To forget, they watch television. វិធីនៃការបំភ្លេចជីវិតរបស់គេក៏វត្តចោលមួយទៀតគឺកុមារឬក៏ក្មេងមួយចំនួនគឺគេគិតតែមើលទូរទស្សន៍តែម្ដង Sometime on Sunday and Saturday, from the moment they wake up in the morning until they sleep. បាទជួនពេលខ្លះគឺតាំងពីនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យតាំងពីគាត់ក្រោកឡើងពីព្រលឹមរហូតគាត់មើលទូរទស្សន៍រហូតដល់ពេលយប់ទៀត Some children want to sleep all the time. បាទមានក្មេងខ្លះចូលចិត្តដេកច្រើនរហូត Others take drugs. បាទមានក្មេងខ្លះទៀតគឺទៅជាសាបគ្រឿងញៀន Others make the brain dead by playing computer game all day. បាទហើយមានក្មេងខ្លះទៀតគឺគាត់ចង់ធ្វើឲ្យខួរក្បាលរបស់ខ្លួនឯងគឺស្លាប់តែម្ដងតាមរយៈការចូលចិត្តអង្គុយលេងហ្គេមនឹងរហូត This is a sign that things are not well. បាទអញ្ចឹងអានឹងវាជាសញ្ញាដែលយើងមើលឃើញជាសញ្ញាដែលមិនល្អនោះទេ And parents have to read this sign and do something about អ it. ញ្ចឹងក្នុងនាមយើងជាឪពុកម្ដាយគ្រូគឺយើងត្រូវអានមិនថាយើងត្រូវតាមដានមើលទៅលើសញ្ញាទាំងឡាយទាំងអស់នេះហើយយើងត្រូវតែធ្វើអ្វីមួយយ៉ាងសម្រាប់កូនប្រុសស្រីរបស់យើង Drugs cost money. បាទយើងដឹងថាការសេពគ្រឿងញៀនគឺគ្រឿងញៀនគឺត្រូវការចំណាយលុយ Not only drugs, but young people are now tempted with many things like iPhone and motorcycle and things បាទ like មិន that. ត្រឹមតែរឿងគ្រឿងញៀនទេមានយុវជនវ័យក្មេងជាច្រើនគឺគាត់ញៀនជាមួយនឹងអារឿងរបស់របរដែលទំនើបដូចជាញៀនជាមួយនឹងរបស់ទូរស័ព្ទ iPhone ទំនើបម៉ូតូស៊េរីថ្មី Newspaper, television, billboard tell you buy this. បាទពីព្រោះយើងឃើញថាតាមកញ្ចក់ទូរទស្សន៍តាម sport ពាណិជ្ជកម្មដែលគេដាក់នៅតាមប៉ាណូនៅតាមចោលផ្លូវគឺគេប្រាប់ថាបងឯងនេះប្រើនេះទិញអានេះល្អ Many children are under a lot of pressure at school that if you don't have the same mobile phone as your friend, then you are not good. បាទព្រោះក្មេងជាច្រើនគឺគាត់ទទួលរងនូវសម្ពាធយ៉ាងខ្លាំងនៅក្នុងបរិយាកាសសាលារៀនរបស់គាត់គឺថាបើសិនជាគាត់មិនមានទូរស័ព្ទទំនើបដោយមិត្តភ័ក្តិរបស់ខ្លួនទេសញ្ញាបង្ហាញថាខ្លួនឯងនឹងមិនល្អទេ So many young people under pressure did the wrong thing. អញ្ចឹងគឺយើងឃើញថាយុវជនរបស់យើងជាច្រើននៅពេលបច្ចុប្បន្ននេះគឺយើងទទួលបាននូវសម្ពាធដែលវាមិនត្រឹមត្រូវជាច្រើន Many parents told me that first they noticed something disappear from home. បាទកាលពីដំបូងមានឪពុកម្ដាយមួយចំនួនគាត់និយាយថាដូចជាគាត់បាត់របស់របរនៅក្នុងផ្ទះ Camera, mobile phone disappear from home. They took- thought it's somebody from the outside. ទុកកាមេរ៉ាទុកទូរស័ព្ទមួយផ្លែតបាត់សូន្យពីលើតុបាត់តាណាមិនមែនមនុស្សនៅខាងក្រៅទេ And they found out later on to their shock it is their own children. បាទប៉ុន្តែដល់ពេលយូរទៅគឺតែពិតមិនមែនមនុស្សនៅខាងក្រៅមែនគឺជាកូនរបស់គាត់ Because they have to pay for their maybe drug habit. បាទព្រោះគាត់ធ្វើម៉េចគាត់លួចរបស់ទូរស័ព្ទទំនើបរបស់ឪពុកម្ដាយហ្នឹងយកទៅលក់ដើម្បីអីដើម្បីយកលុយទៅទិញថ្នាំញៀនបន្តទៅទៀត We grew up in a society with increasingly unable to tolerate other people's religion, other people's belief. បាទអញ្ចឹងលើកអឺលោកស្រីគឺយើងរស់នៅក្នុងសង្គមមួយដែលពិភពលោកកំពុងតែជួបប្រទះនៅថាមនុស្សយើងដូចជាមិនមានការអត់ឱនអព្យាស្រ័យជាមួយគ្នាទៅលើរឿង possible និងសាសនានោះទេ Before, when I go to the airport, to go overseas, I just have to be there 1.5 hours before the plane took off. កាលពីមុនពេលដែលខ្ញុំធ្វើដំណើរតាមយន្តហោះគឺខ្ញុំតែងតែទៅមុនពេលដែលខ្ញុំចាក់ចេញទៅដល់ព្រលានយន្តហោះត្រឹម1ម៉ោងកន្លះ Now I have to be there 3 hours before because they check everything, my bag, everything, because they're afraid of terrorism. បាទប៉ុន្តែនៅពេលបច្ចុប្បន្ននេះគឺមិនត្រឹមតែ1ម៉ោងកន្លះទេខ្ញុំថែម1ម៉ោងកន្លះទៀតគឺ3ម៉ោងខ្ញុំត្រូវទៅដល់ព្រលានយន្តហោះមុនពេលដែលម៉ោងនៃការចាក់ចេញពីព្រោះខ្ញុំត្រូវតែ check in គឺគេ check អ្វីៗគ្រប់យ៉ាងទាំងកតាបឬក៏របស់របរផ្សេងៗទៀត Our children is living in the increasingly dangerous world. បាទអញ្ចឹងគឺកូនរបស់យើងគឺគាត់រស់នៅក្នុងបរិយាកាសពិភពលោកមួយដែលមានការកើនឡើងទៅលើភេរវកម្មឬក៏សង្គ្រាមទាំងអស់នេះ This is what happened last week. បាទនេះគឺជាទស្សនវិជ្ជាដែលបានកើនឡើងកាលពីសប្តាហ៍មុនកន្លងទៅ Not in the Bangladesh, not in back in Kolkata, India, but in London. បាទមិនមែននៅក្នុងប្រទេសបង់ក្លាដេសឬក៏ប្រទេសឥណ្ឌាខលកាតានោះទេប៉ុន្តែនៅក្នុងប្រទេសអង់គ្លេស These crimes are committed by children who finish high school, they graduated.
Bạn chẳng cứ cái tay cầm cái cá lăng đời sáng cứ cá lăng cứ đời xa tại du chân với cái mấy này có tập chọn bạn đục và thay. Not uneducated, not the uneducated and the illiterate, but they are very well educated. Bạn chẳng cứ cái tay cầm đó này cá lăng mình đời xa mình nu avicii mình nu lưng ông khai admin adche son thế cứ cá tranh pi mình nu đá có nẹt chè đằng có nẹt chè sò. Increasingly, children through poverty have to do things that will regret for the rest of their life. Bạn chính chưa khơi nhầm miền không mấy môi trường nôn này còn thưa rương này mình bàn là ở sao thì bố chú vật bảo con cứ đời xa tập hiệp cây cỏ ở môi trường nôn. They enter into prostitution. Đời chỉ miền không mấy cái lá cứ còn chụp bánh hai chú vật bảo con bạn ní cứ còn bài chỉ bảo con một bò chỉ với cam bài chỉ là lụa luôn. Sometimes out of their own free will, sometimes they're forced to do so. Về cái lá cứ còn lụa luôn tam chất đại còn chẳng thưa được luôn ấy. Bàn tay không mấy cái lá từ bàn kê bằng không ở Russia chỉ là lụa luôn. All this crisis in the world caused by fragmented thinking, short-term thinking, and narrow thinking. បើសិនជាយើងលេងមើលទៅលើបញ្ហាទាំងឡាយដែលបានកើតឡើងនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះធំៗគឺវាកើតឡើងពីគំនិតពីររបស់មនុស្សទី1គំនិតខ្លីនិងទី2គំនិតជាងចង្អល់ As the world gets more and more dangerous and poorer, people start to think about themselves more than about other people. បាទនៅពេលធម្មតានៅពេលដែលពិភពលោកកាន់តែគ្រោះថ្នាក់ទៅនិងក្រីក្រទៅគឺធ្វើមនុស្សយើងចាប់ផ្ដើមគិតគំនិតខ្លីទៅ They think about short term, what I can get now, not what I can work hard and get in the future, but what I can get now. បាទអញ្ចឹងគឺគាត់គិតថាធ្វើម៉េចដើម្បីខ្ញុំបានឥឡូវគាត់មិនគិតថាគាត់ត្រូវធ្វើការព្យាយាមអត់ធ្មត់ដើម្បីទទួលបាននៅពេលក្រោយទេគឺគាត់ថាធ្វើម៉េចឲ្យខ្ញុំបានឥឡូវ I've been in Cambodia 16 years. ខ្ញុំរស់នៅក្នុងប្រទេសកម្ពុជានេះគឺ16ឆ្នាំហើយ I noticed big change among young people. ខ្ញុំសង្កេតឃើញថាមានការផ្លាស់ប្ដូរដ៏ធំធេងនៅក្នុងស្ទាប់យុវជន One, the respect for other people become less. បាទ Respecting other people become less. បាទមួយនោះគឺដោយសារតែការគោរពរបស់យុវជនរបស់យើងទៅកាន់អ្នកដទៃទៅកាន់មនុស្សចាស់គឺចាប់ផ្ដើមថយចុះ This is the same in Thailand, this is the same in the Philippines, this is the same in Indonesia. បាទអញ្ចឹងដូចគ្នាដែរនៅក្នុងប្រទេសដូចជានៅក្នុងប្រទេសថៃនៅក្នុងប្រទេសហ្វីលីពីនគឺត្រូវបានកើនឡើង What I said, the respect for other people become less, I mean they start thinking more about themselves. បាទអ្វីដែលខ្ញុំកំពុងតែនិយាយថាការគោរពទៅកាន់អ្នកដទៃគឺកាន់តែតិចទៅគឺយើងចង់និយាយថាគឺគាត់ចាប់ផ្ដើមគិតតែពីខ្លួនឯងច្រើនទៅ They start thinking short term. បាទគាត់ចាប់ផ្ដើមមានកំណត់ខ្លីទៅ All the big problem in the world caused by these two things. បាទអញ្ចឹងគឺបញ្ហាទាំងឡាយដែលកើតឡើងនៅលើពិភពលោកសប្តាហ៍ថ្ងៃគឺកើតឡើងបង្កមកពីកំណត់ពីរនេះ The economic crisis that we just not fully recovered caused by short term thinking. បាទអញ្ចឹងដូចជាវិបត្តិសេដ្ឋកិច្ចដែលយើងជួបប្រទះនៅក្នុងពិភពលោកនៅពេលបច្ចុប្បន្ននេះដែលយើងមិនទាន់បានដោះស្រាយរួចរាល់សប្តាហ៍ថ្ងៃនេះគឺបង្កមកពីកំណត់ខ្លីរបស់មនុស្ស We don't want to work hard so that in 5-10 years we become successful. We want to play the investment market so that I get it quickly. បាទអញ្ចឹងយើងមិនចង់ចំណាយពេលវេលានិងកម្លាំងដើម្បីធ្វើការដើម្បីទទួលបានប្រាក់ចំណេញឬក៏ជោគជ័យនៅថ្ងៃអនាគតរយៈពេលវែងប៉ុន្តែគឺយើងបែរជាលេងអាទីផ្សារវាទីផ្សារភាពដែលយើងចង់មានបានយើងអង្គុយគាត់អង្គុយលេងអញ្ចឹងយើងមានតែម្ដង So all this is causing the problem, the short term thinking and the narrow thinking. បាទហ្នឹងហើយគឺជាកំណត់ដែលជាបញ្ហាដែលបង្កមកពីកំណត់ខ្លីនិងកំណត់ជាគៀនជាអល់របស់មនុស្ស Super parent, super father, super dad, super mom must make sure this doesn't happen to your children. បាទអញ្ចឹងគឺក្នុងនាមយើងជាឪពុកម្ដាយដ៏ឆ្នើមដ៏អស្ចារ្យគឺយើងត្រូវឲ្យប្រកាសថាបញ្ហាទាំងអស់នេះគឺមិនបានកើតឡើងទេនៅក្នុងចំនួនកូនចៅរបស់យើង School must also stop making children only think passing from one